នៅទីបំផុត Manchester City បានយល់ព្រមលក់ខ្សែប្រយុទ្ធ Julian Alvarez ទៅឲ្យ Atletico Madrid ក្នុងតម្លៃអេតតកកម្ម 81.5 លានផោនក្រុមបាល់ទាត់នារីប្រេស៊ីលទម្លាក់ជើងឯកពិភពលោកអេស្ប៉ាញហើយឡើងទៅវគ្គផ្ដាច់ព្រាត់ដើម្បីដណ្ដើមមេដាយមាស Paris Olympic ទល់នឹងសហរដ្ឋអាមេរិក Moises Caicedo សារភាពអំពីសម្ពាធនៃតម្លៃផ្ទេរ115លានផោនពី Brighton ទៅ Chelsea ធ្វើឲ្យគេបាត់បង់ទំនុកចិត្តនឹងលេងមិនសូវបានល្អក្នុងរដូវកាលដំបូងនៅ Stamford Bridge West Ham នាំចូលសមាជិកថ្មីទី5ដែលជាកីឡាករលំដាប់ជម្រើសជាតិអាសង់ទីនលើកពាន FIFA World Cup 2022និងលើកពាន Copa America 2ដងប៉ុន្មានថ្ងៃថ្មីៗនេះអ្នកចាត់ការ Manchester City លោក Pep Guardiola បាននិយាយថា Alvarez ជាកីឡាកររបស់ Man City លោកចង់ទុក Alvarez នៅក្នុងក្រុម Alvarez ជាកីឡាករសំខាន់ម្នាក់របស់លោកហើយលោកកំពុងទន្ទឹងរង់ចាំគេត្រឡប់ពីសម្រាប់មកវិញក្រោយចប់យុទ្ធនាការពី Copa America ផងនិងពីព្រឹត្តិការណ៍ Paris Olympic នៅបារាំងផងក៏ប៉ុន្តែ Alvarez ដែលបាននិយាយថាគេនឹងធ្វើការសម្រេចចិត្តអំពីអនាគតរបស់គេក្រោយចប់យុទ្ធនាការជាមួយអុយ23អាសង់ទីនក្នុងព្រឹត្តិការណ៍ Paris Olympic 2024នោះទីបំផុតទៅគេបានសម្រេចចិត្តហើយគឺសម្រេចចិត្តទៅរកកន្លែងដែលផ្ដល់ឱកាសឲ្យគេលេងក្នុងជម្រើស11អ្នកដំបូងបានជាប់លាប់គឺគេបានយល់ព្រមចាក់ចេញពី Man City ហើយក្នុងនោះក្លឹប Atletico Madrid បានដេញថ្លៃជោគជ័យក្នុងតម្លៃ 81.5 លានផោនតម្លៃបឋមគឺ 64.4 លានផោនឬក៏ប្រមាណ75លានអឺរ៉ូនិងលក្ខខណ្ឌបន្ថែម 17.1 លានផោនផ្សេងទៀតឬក៏ស្មើទៅនឹង20លានអឺរ៉ូផ្សេងទៀតសម្រាប់លក្ខខណ្ឌបន្ថែមនេះគឺជាតម្លៃអេតតកកម្មដែល Man City លក់កីឡាករចាញ់បានតម្លៃខ្ពស់បំផុតបន្ទាប់ពីពួកគេបានលក់ Raheem Sterling ទៅឲ្យ Chelsea បានក្នុងតម្លៃ50លានផោនកាលពីឆ្នាំ2022 Alvarez វ័យ24ឆ្នាំត្រូវបាន Man City ទិញពី River Plate ក្នុងតម្លៃ 14.1 លានផោនកាលពីឆ្នាំ2022ពេលមកដល់ Man City ដំបូងគេជាកីឡាករដែលមិនសូវមានអ្នកស្គាល់មិនសូវល្បីទេក៏ប៉ុន្តែបន្ទាប់ពីទទួលបានជោគជ័យជាបន្តបន្ទាប់ជាមួយនឹងក្រុមជម្រើសជាតិអាសង់ទីនដែលបានលើកពាន FIFA World Cup 2022និងលើកពាន Copa America ប្រជាប្រិយភាពកាន់តែកើនឡើងអាយុកាន់តែច្រើនជាងមុនកម្រិតសមត្ថភាពក៏ប្រសើរជាងមុន Alvarez ចង់លេងក្នុងជម្រើស11អ្នកដំបូងប៉ុន្តែអ្វីដែលជាការពិតមួយនៅ Man City ដែលគេមិនអាចប្រកែកបានគឺគេមិនអាចប្រជែងឈ្នះ Haaland ក្នុងទូនាទីប្រយុទ្ធកណ្ដាលរបស់ Man City បានទេអ្វីដែលគេអាចធ្វើបានគឺប្រជែងជាមួយកីឡាករប្រយុទ្ធស្លាប់ដទៃទៀតដូចជា Phil Foden, Jack Grealish, Jeremy Doku, Bernardo Silva ប្រសិនបើគេចង់លេងទូនាទីប្រយុទ្ធកណ្ដាលគេប្រកាសជាត្រូវទទួលយកការធ្វើជាកងសកួររបស់ Haaland ប៉ុន្តែជំរឿននេះមិនមែនជាជំរឿនយូរអង្វែងទេសម្រាប់កីឡាករដែលមានទេពកោសល្យម្នាក់ដូចជា Alvarez ដូច្នេះឥឡូវនេះគេបានសម្រេចចិត្តដើម្បីចាក់ចេញពី Man City ទៅរកកន្លែងដែលគេអាចលេងក្នុងជំរឿន11អ្នកដំបូងជាប់លាប់បានហើយសម្រាប់ Man City ក៏ដូចជាលោក Pep Guardiola មិនដែលរារាំងកីឡាករណាដែលចង់ចាក់ចេញពីក្លឹបទេមិនខុសពី Ilkay Gundogan, Riyad Mahrez, Aymeric Laporte និងកីឡាករមួយចំនួនទៀតដែលចង់ចាក់ចេញពី Man City ក្លឹបក៏ដូចជាលោក Guardiola បានចំហហើយឥឡូវនេះគឺវេននៃការចាក់ចេញរបស់ Julian Alvarez អ្វីដែលនៅសេសសល់សម្រាប់ Atletico Madrid គឺការចរចាលក្ខខណ្ឌផ្ទាល់ខ្លួនជាមួយ Alvarez តាំងពីមកដល់ Etihad ក្នុងឆ្នាំ2022 Alvarez បានបង្ហាញខ្លួនក្នុងក្រុម Los Guardiola បាន106លើកនិងរកក្របាល់បាន36គ្រាប់តែពីច្រើនគេលេងដោយការដូរចូលមិនសូវបានលេងក្នុងជម្រើស11អ្នកដំបូងប្រមាណទេគេបានឈ្នះពានច្រើនជាមួយ Man City ជាពិសេសរដូវកាលដំបូងឈ្នះទាំង Champions League ថែមទៀតផង
Atletico Madrid ថ្មីៗនេះក៏ទើបតែទិញបានខ្សែបម្រើកណ្ដាលជម្រើសជាតិអង់គ្លេសពី Premier League ទៅមួយរូបដែរគឺ Conor Gallagher ពី Chelsea ក្នុងតម្លៃ33 លានផោនសម្រាប់ Man City ចំពោះការចាក់ចាញ់របស់ Alvarez នេះក៏ជារឿងល្អមួយដែរសម្រាប់ Savinho ដែលពួកគេទើបតែទិញមកពី Club Troyes ក្នុងតម្លៃ30.8 លានផោនបន្ទាប់ពីឡើងជើងនៅក្លឹប Girona រដូវកាល 2023-24 កន្លងទៅបាទពាក់ព័ន្ធទៅនឹងការប្រកួតបាល់ទាត់នៅ Paris Olympic 2024កាលពីវគ្គចែកពូលក្រុមបាល់ទាត់នារី Brazil បានប្រកួតចាញ់ក្រុមបាល់ទាត់នារី Espagne 0-2 Espagne ដែលជាជើងឯកពិភពលោក FIFA Women's World Cup 2023និងជាជើងឯក UEFA Women's Nations League នេះគឺជាលើកទី1ដែល Espagne បង្ហាញខ្លួនក្នុងវិញ្ញាសាបាល់ទាត់នារីនៅ Olympic ក្នុងវគ្គចែកពូលឈ្នះរហូតវគ្គ8ក្រុមចុងក្រោយក៏ឈ្នះផងដែរហើយមកដល់វគ្គពាក់កណ្ដាលប្រៃប្រាត់ប្រែជាចាញ់បរាជ័យដំបូងរបស់ពួកគេគឺចាញ់ Brazil 4-2 Brazil ដែល Espagne បានយកឈ្នះ2-0ក្នុងវគ្គចែកពូលប្រេស៊ីលពេលនេះឡើងទៅវគ្គផ្ដាច់ព្រាត់ដើម្បីដណ្ដើមមេដាយមាសទល់នឹងក្រុមបាល់ទាត់នារីសហរដ្ឋអាមេរិកនៅថ្ងៃទី10ខែសីហាចំណែកអេស្ប៉ាញនឹងប្រកួតជាមួយនឹងក្រុមបាល់ទាត់នារីអាល្លឺម៉ង់នៅថ្ងៃសុក្រទី9សីហាដើម្បីដណ្ដើមមេដាយសំរឹទ្ធសូមបញ្ជាក់ថាក្រុមបាល់ទាត់នារីប្រេស៊ីលមិនទាន់បានឈ្នះមេដាយមាសអូឡាំពិកនៅឡើយទេធ្លាប់បានឡើងដល់វគ្គផ្ដាច់ព្រាត់2ដងតែបានត្រឹមតែមេដាយប្រាក់គឺក្នុងព្រឹត្តិការណ៍អូឡាំពិក2004អូឡាំពិក2008ដែលវគ្គផ្ដាច់ព្រាត់ទាំង2លើកនោះក្រុមបាល់ទាត់នារីប្រេស៊ីលចាញ់ក្រុមបាល់ទាត់នារីអាមេរិកទាំង2លើកនៅក្នុងវគ្គផ្ដាច់ព្រាត់ដណ្ដើមមេដាយមាសឥឡូវនេះក្នុងព្រឹត្តិការណ៍ប៉ារីអូឡាំពិក2024ក្រុមបាល់ទាត់នារីប្រេស៊ីលប៉ះក្រុមបាល់ទាត់នារីអាមេរិកម្ដងទៀតបារីអាយខ្សែបម្រើកណ្ដាល Ecuador Moises Caicedo ដែលបានផ្ទេរពី Brighton and Hove Albion ទៅចូលរួម Chelsea រដូវក្រោយមុនក្នុងតម្លៃ115លានផោនបាននិយាយថាសម្ពាធនៃតម្លៃផ្ទេររបស់គេនេះបានធ្វើឲ្យគេជួបការលំបាកនៅក្នុងរដូវកាលដំបូងរបស់គេនៅ Stamford Bridge ហើយគេលេងមិនសូវបានល្អទេគេខ្វះទំនុកចិត្តលើខ្លួនឯងសៃស៊ីដូបានលេងឲ្យ Chelsea 48លើកក្នុងរដូវកាលទី1របស់គេនឹងរកបាន1គ្រាប់និងអាស៊ីស4លើកស្របពេល Chelsea បញ្ចប់ Premier League ក្នុងចំណាត់ថ្នាក់លេខ6ក្នុងរដូវកាល 2023-24 ក្រោមការដឹកនាំរបស់លោក Mauricio Pochettino មុនចូលរួម Chelsea Moises Caicedo ក៏ត្រូវបាន Liverpool ចង់បានផងដែរហើយ Liverpool ថែមទាំងបានត្រូវថ្លៃជាមួយ Brighton ថែមទៀតផងក្នុងតម្លៃ111លានផោនប៉ុន្តែ Moises Caicedo បានសម្រេចចិត្តជ្រើសយក Chelsea ហើយគេបាននិយាយថាពេលនោះគឺជាការសម្រេចចិត្តមួយដ៏ពិបាករវាង Liverpool និង Chelsea តែនៅទីបំផុតគេបានជ្រើសរើស Chelsea ហើយមកទល់ពេលនេះគេបាននិយាយថាវាជាជម្រើសត្រឹមត្រូវសម្រាប់គេសៃសដូបាននិយាយថារដូវកាលដំបូងនៅ Chelsea គឺពិបាកខ្លាំងហើយគេបានអរគុណទៅដល់មិត្តរួមក្រុមទៅដល់មនុស្សនៅជុំវិញនិងអតីតអ្នកចាត់ការ Pochettino នៅក្នុងការជួយគេឲ្យមានទំនុកចិត្តមានកម្លាំងចិត្តនៅក្នុងការខិតខំប្រឹងប្រែងនិងមានភាពវិជ្ជមាននៅក្នុងការលេងគេបាននិយាយថាកាលនៅ Brighton គឺខុសគ្នានៅ Brighton មិនសូវមានសម្ពាធទេប៉ុន្តែនៅ Chelsea គឺសម្ពាធខ្លាំងជាពិសេសតម្លៃផ្ទេររបស់គេបានបង្កជាសម្ពាធរឹតតែធំលើការលេងរបស់គេនៅក្នុងរដូវកាលទី2របស់ Caicedo នៅ Chelsea នេះគឺបង្វឹកដោយលោក Enzo Maresca ដែលជាអ្នកចាត់ការថ្មីទើបមកពី Leicester City ហើយ Caicedo បាននិយាយថាប្រព័ន្ធលេងរបស់លោក Maresca គឺដូចគ្នាទៅនឹងប្រព័ន្ធលេងកាលគេនៅ Brighton បាទពាក់ព័ន្ធទៅនឹង West Ham United បាទនៅក្នុងរដូវក្តៅនេះតាំងពីក្រោយពេលតែងតាំងអតីតអ្នកចាត់ការ Real Madrid និង Wolf ក៏ដូចជាជំនួយជាតិអេស្ប៉ាញលោក Julen Lopetegui West Ham បានចាយជាង100លានផោនហើយលើការនាំចូលកីឡាករថ្មីមកពង្រឹងក្រុមហើយឥឡូវនេះរកបានកីឡាករទី5ចូលរួមក្លឹបគឺខ្សែបម្រើការពារជំនួយជាតិ Argentina Guido Rodriguez ផ្ទេរមកដោយគ្មានតម្លៃផ្ទេរក្រោយចប់កិច្ចសន្យាពីក្លឹបអេស្ប៉ាញ Real Betis ក្រោយចំណាយពេលនៅទីនោះរយៈពេល4ឆ្នាំកន្លះ
Guido Rodriguez វ័យ30ឆ្នាំបានជាប់ជម្រើសជាតិអាសង់ទីនតាំងពីឆ្នាំ2017និងលេងបាន30លើកហើយហើយបានលើកពាន FIFA World Cup 2022និង Copa America 2លើកហើយគឺ Copa America 2021និង2024គេក៏ជាផ្នែកមួយរបស់អាសង់ទីនដែលបានលើកពាន Finalissima 2022ផងដែរ Guido Rodriguez បានផ្ដើមអាជីពនៅក្លឹប River Plate ជាទីដែលគេបានលើកពាន2គឺ Copa Sudamericana 2014និង Copa Libertadores 2015Guido Rodriguez ជាសមាជិកថ្មីទី5ហើយរបស់ West Ham ក្នុងសម័យដឹកនាំរបស់លោក Julen Lopetegui រដូវក្តៅនេះបន្ទាប់ពីការមកដល់របស់កីឡាករ Crescencio Somerville ពី Leeds United ខ្សែប្រយុទ្ធ Nicklas Füllkrug មកពី Dortmund ខ្សែបម្រើប្រយុទ្ធវ័យក្មេង Brazil Damien Tevkesal Luis Guillaume មកពី Palmeiras និងខ្សែការពារ Mark Hillman មកពី Wolverhampton Wanderersបាទដែលខ្សែបម្រើវ័យក្មេងដ៏មានទេពកោសល្យរបស់ប៉ូទីហ្គាល់ Joao Neves វ័យ19ឆ្នាំបានផ្ទេរពី Benfica ទៅចូលរួម Paris Saint-Germain ជាផ្លូវការហើយក្នុងតម្លៃដែលអាចកើនដល់60លានផោនតម្លៃបឋមគឺ50លានផោនតែមានលក្ខខណ្ឌបន្ថែមទៀតដែលអាចធ្វើឲ្យតម្លៃនេះកើនដល់60លានផោនសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះនិងសូមអរគុណដល់ FIFA 138ចូលរួម link Telegram ខាងក្រោមដើម្បីជជែកគ្នាអំពីបាល់ទាត់និងសាកសួរព័ត៌មានផ្សេងៗ